ភ្លៀងមួយមេធំលីឡំនឹងខ្យល់រន្ទះឆក់យកជីវិតយុវតីម្នាក់ខណៈខូចខាតផ្ទះប្រជាពលរដ្ឋចិត្ត20ខ្នងស្លាក់ក្រែនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកភ្លៀងខែប្រាំង1មេធំលីឡំនឹងខ្យល់កន្ត្រាក់បានបក់បោកផ្ទះប្រជាពលរដ្ឋប្រមាណ15ខ្នងបណ្ដាលឲ្យរងការខូចខាតទាំងស្រុងមួយចំនួននិងមួយចំនួនទៀតរងការខូចខាតដោយផ្នែកហើយអ្វីកាន់តែរន្ធត់នោះយុវតីវ័យ15ឆ្នាំម្នាក់ បានស្លាប់បាត់បង់ជីវិតដោយសាររន្ទះបាញ់បង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់ពលរដ្ឋស្រុកព្រះស្ដេចប៉ុន្តែអាជ្ញាធរស្រុកព្រះស្ដេចបានឲ្យដឹងថាយុវតីរងគ្រោះបាត់បង់ជីវិតក្នុងគ្រោះធម្មជាតិនេះមានឈ្មោះណាតសូម៉ាលីអាយុ16ឆ្នាំត្រូវរន្ទះបាញ់ស្លាប់នៅចំណុចវាលស្រែក្បែរផ្ទះរបស់នាងក្នុងភូមិទឹកសិនឃុំបឹងដោលក្នុងពេលដែលរូបនាងកំពុងដើរទៅដេញគោឲ្យមកផ្ទះវិញករណី ខ្យល់កន្ត្រាក់នៅក្នុងស្រុកព្រះស្ដេចគឺមានផ្ទះខូចខាតរហូតសរុបដល់8ខ្នងឯណោះក្នុងនោះខូចខាតទាំងស្រុង4ខ្នងដួលរលំ6ខ្នងនិងប៉ែងដំបូល8ខ្នងផងដែរជុំវិញហេតុការណ៍នេះប្រជាពលរដ្ឋទូទាំងប្រទេសសូមបន្ថែមការប្រុងប្រយ័ត្នព្រោះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមបានឲ្យដឹងថាចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែមេសាឆ្នាំ2028ស្ថានភាពអាកាសធាតុនៅ ទូទាំងប្រទេសអាចនឹងមានភ្លៀងធ្លាក់ដោយអន្លើក្នុងកម្រិតពីខ្សោយទៅមធ្យមលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ស្ថានភាពអាកាសធាតុបែបនេះបើតាមក្រសួងធនធានទឹកគឺដោយសារកម្ពុជាទទួលឥទ្ធិពលពីច្រឡងសម្ពាធទាបពីប្រទេសចិនក្នុងកម្រិតខ្សោយទៅមធ្យមនិងខ្យល់មានភាពប្រែប្រួល Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវិយូសាលារៀនក្រែនវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវិយូមានបញ្ចុះតម្លៃ $10 ឬអាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ 073-439 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ត 078-438-439 សូមអរគុណ